ប្រសុំគ្រប់សម្ដេចលោកជំទាវអាចដំលោកអង្ញាលោកលោកស្រីនាងកញ្ញាទស្សនិកជនទាំងអស់ជាទីគោរពកម្មវិធីផ្ទះទេវតានៃមូលនិធិបាយ៉នបានវិលមកជួបលោកអ្នកសារជាថ្មីទីហើយតាមពេលវេលាដែលបានកំណត់ដែលកម្មវិធីនេះតែងតែបង្ហាញជូនទស្សនិកជនអំពីខ្សែជីវិតពិតរបស់ជនចាស់ជរាគ្មានទីពឹងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបច្ចុប្បន្នពួកគាត់កំពុងរស់រានមានជីវិតជាមួយនឹងការតស៊ូដ៏លំបាក ហើយភ្ជាប់ជាមួយគ្នានោះកម្មវិធីក៏បង្ហាញជូនអំពីសកម្មភាពនៃមូលនិធិបាយ៉នក្នុងការសាងសង់ផ្ទះជូនដល់ពួកគាត់ផងដែរសប្តាហ៍នេះសូមអញ្ជើញទស្សនិកជនតាមដានទស្សនាអំពីខ្សែជីវិតពិតរបស់ជនចាស់ជរាចំនួន2រូបដែលពួកគាត់រស់នៅក្នុងស្រុកបាកានៃខេត្តពោធិ៍សាត់ចង់ជ្រាបច្បាស់យ៉ាងណានោះសូមអញ្ជើញទស្សនិកជនតាមដានទស្សនាដូចតទៅ យោងទៅតាមការចុះសិក្សាស្រាវជ្រាវនិងទទួលបានព័ត៌មានពីអាជ្ញាធរដែនដីនៃការស្វែងរកជនចាស់ជរាគ្មានទីពឹងក្នុងទឹកដីនៃខេត្តពោធិ៍សាត់ក្រុមការងារនៃកម្មវិធីផ្ទះទេវតាបានរកឃើញជនចាស់ជរាចំនួន6រូបដែលពួកគាត់រស់នៅក្នុងឃុំផ្សេងគ្នាក្នុងស្រុកបាកាននៃខេត្តពោធិ៍សាត់ប៉ុន្តែពេលនេះកម្មវិធីយើងខ្ញុំនឹងបង្ហាញជូនទស្សនិកជននៅដំណើរជីវិតពិតរបស់ទូរគុណជនចំនួន2រូបបន្ត លោកជ័យស៊ីសុនមានអាយុ104ឆ្នាំស្របថ្ងៃរស់នៅក្នុងភូមិដំណាក់ធ្នងឃុំខ្នាតតឹងស្រុកបាកានខេត្តពោធិ៍សាត់លោកជ័យមានបងប្អូនចំនួន3នាក់ប្រុស2នាក់ប៉ុន្តែបានស្លាប់អស់នៅក្នុងសម័យប្រល័យពូជសាសន៍ប៉ុលពតនៅក្នុងសម័យសង្គមរាស្ត្រនិយមលោកជ័យបានរៀបការជាមួយលោកតាឈ្មោះអមអៀនហើយមានកូនទាំងអស់ចំនួន6នាក់ប៉ុន្តែជាអកុសលកូនរបស់គាត់ចំនួន5នាក់រួមទាំងប្តីរបស់គាត់ បានស្លាប់បាត់បង់ជីវិតនៅក្នុងសម័យប៉ុលពតផងដែរតបបាក់ប្រសិនអត់បានចឹង ខ្ញុំជឿយកប្រសងគឺអង្គការមកឡាប់ព្រះចន្ទុចឹងគឺដាក់មុខយ៉ាងព្រោះផ្នែកគាត់ដាក់ព្រះចឹងគាត់ដាក់គាត់ដាក់ព្រះបោះទៅទឹកបើយើងខែវិស្ទីយើងតាព្រះភ្លឹងអុចវាចឹងលុះអុចបោះលុះលេខ្លះអើចៅអុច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 អុ
ังหัวกอดปวดออกปราบนี่เลยจะมูกุ้งใส่ลูกเจ้าเลยกุ้งใส่ลูกปวดที่ไหนก็สามวันเปียปวดไงอยู่ออกใส่ผีแจกยังผีขนมยืดยืดโอ้ยยืดหนาปูกับใบเทียนเป็นปรางถึงมือยืดดักรุ่งดักโอ้ยหนาនៅក្រោយថ្ងៃរំដោះ7មករា1979លោកយាយបានត្រឡប់មករស់នៅក្នុងមូលដ្ឋាននេះជាមួយនឹងកូនស្រីរបស់គាត់ម្នាក់ដែលជាស្ត្រីមេម៉ាយដោយប្រកបមុខរបរធ្វើស្រែចម្ការហើយបច្ចុប្បន្ននេះលោកយាយក៏នៅតែប្រកបមុខរបរធ្វើស្រែចម្ការដែរប៉ុន្តែវ័យកាន់តែជ្រាលោកយាយមិនអាចធ្វើការអ្វីកើតដោយកាលពីមុនទៀតទេសប្តាហ៍ថ្ងៃនេះលោកយាយរស់នៅជាមួយកូនស្រីដែលមានអាយុ60ឆ្នាំរួមនឹងចៅចៅរបស់គាត់ហើយពេលខ្លះត្រូវបានអ្នកជិតខាងជួយទំនុកបម្រុងម្ហូបអាហារបន្តិចបន្តួចតែប៉ុណ្ណោះសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារ
ដោយមើលឃើញពីកម្រិតជីវភាពរបស់លោកយាយយ៉ាងដូចនេះហើយទើបកម្មវិធីផ្ទះទេវតានៃមូលនិធិបាយ៉នដែលមានលោកជំទាវហ៊ុនម៉ាណាជាប្រធានក៏សម្រេចសាងសង់ផ្ទះមួយខ្នងជូនដល់លោកយាយ ແຕ່ທໍາໄມດາບານສ້າງສອງໃນເລັກຈັ່ງຈະຮູບຮຽງດອສສະອາດນີ້ຄືຊິອຳນວຍດອຖ້າຍຖ້າລະບົບອາຍະດອມຊຸມສະເລດໃນລູກຈຸມຕຽວກຶດພັນແນດພ້ອມຈັ່ງບົດຈູນຈຸມປູລູກຍາຍຊີສອນອາຍຸ 9 ចាស់ផ្ទះធឿនខ្ញុំនៅដែនសក្តិសុខចម្រើនហើយយើងយឺនយឺនវាជឿនយឺនយឺនរាប់រយឆ្នាំប្រជាជនក៏ដូចជាអាជ្ញាធរនៅក្នុងឃុំនេះសូមចូលរួមអបអរសាទរចំពោះលោកយាយដែលទទួលបានផ្ទះថ្មីនៅពេលនេះក្នុងខ្ញុំតំណាងឲ្យអាជ្ញាធរឃុំខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមូលនិធិបាយ័ន ក៏ដូចជាលោកជំទាវហ៊ុនវណ្ណាដែលជានាយករបស់បាយ័នក្នុងជាតំណាងដល់ខ្ពស់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីដែលជួនសែននាយករដ្ឋមន្ត្រីនៃវិរាជនាចក្រកម្ពុជានិងលោកជំទាវក៏ទេពុនបុណ្យនីហ៊ុនសែនតែលោកបានយកចិត្តទុកដាក់បានកសាងផ្ទះទេវតាមួយស្ថិតនៅក្នុងភូមិតំណាក់ក្នុងគុំខាទាំងរបស់យើងខ្ញុំ ដែលជាសមិទ្ធផលដល់ថ្លៃថ្លានៅក្នុងបំផុតដែលមិនដែលមានខ្ញុំកន្លងមកហើយមកដល់ពេលបច្ចុប្បន្ននេះផ្ទះនេះបានធ្វើហើយខ្ញុំសប្បាយចិត្តចំពោះដែលសមិទ្ធផលទាំងនេះយើងពិនិត្យឃើញថាផ្ទះនេះសម្រាប់លោកបានជួយដល់លោកយាយដែលមានចាស់ជរាក្នុងក្នុងឃុំខ្ញុំនេះគឺមានលោកយាយប៊ឺសនហើយផ្ទះនេះគឺជាសមិទ្ធផល អញ្ជើញចូលរួមក្នុងពិធីប្រកបផ្ទះជូនដល់លោកយាយកាលពីពេលថ្មីៗកន្លងទៅនេះគឺក្រុមវត្តមានលោកជំទាវហ៊ុនម៉ាលីតំណាងលោកជំទាវហ៊ុនម៉ាណាប្រធានមូលនិធិភយ័នរួមដំណើរដោយក្រុមមូលនិធិចលនាយុវជន១៥២ដែលដឹកនាំដោយអាយ៉ាដាមម៉ុងប៉ឡុកមានដំណាងអាជ្ញាធរខេត្តព្រមទាំងប្រតិភូរួមដំណើរជាច្រើនទៀតលោកជំទាវហ៊ុនម៉ាលីបានមានមតិផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចក
ព្រមទាំងបានពំនាំនៅអំណោយជាច្រើនជូនដល់លោកយាយលោកតានិងលោកជាម្ចាស់ផ្ទះដែលរួមមានសម្ភារៈប្រើប្រាស់ក្នុងផ្ទះគ្រឿងឧបភោគបរិភោគថវិកាសម្ដែងដែលជួយនិងលោកជំទាវចំនួន50ម៉ឺនរៀលនិងថវិការបស់សប្បុរសជនរួមដំណើរជាច្រើនទៀតដែលក្នុងមួយផ្ទះទទួលបានថវិកាចំនួន1,000,000ដុល្លារ จัดเป็ดตะเนจรอมันดังคลอนนะเป้ได้ขึ้นกอลกุลสาวพุ่นอาเทียแสนคนนักหนุ่มสมานมันดองคำพอเรียกจนที่ร้องกรวนมีเนียงกันคู่รมลงสองกรวนเอาพอดจนกัน
ูกยายมาแจมอายุ96ឆ្នាំสอบថ្ងៃរស់នៅក្នុងភូមិទួលឆ្មាឃុំបឹងបតកណ្ដាលស្រុកបាកានខេត្តពោធិ៍សាត់លោកជីមានបងប្អូនមកកើតចំនួន3នាក់និងមានកូនចំនួន4នាក់ស្រី3នាក់ប្រុស1នាក់ហើយប្តីរបស់លោកជីបានស្លាប់បាត់បង់ជីវិតនៅក្នុងសម័យលន់នល់ក្រោយពីការបែកសម័យប៉ុលពតឆ្នាំ1979លោកជីនិងកូនបានត្រឡប់មករស់នៅឯស្រុកកំណើតគឺនៅក្នុងភូមិទួលឆ្មាឃុំបឹងបតកណ្ដាលស្រុកបាកានខេត្តពោធិ៍សាត់ដោយប្រកបរបរធ្វើស្រែចម្ការខ្ញុំបានស្ដីនឹងកូន3-4ដែរបើវិញរត់អស់ខ្លះនៅខ្លះហើយវាស៊ីធ្វើក្បាលអីយកធ្វើស្រែធម្មតាដោយថាជីវិតមកទៀតណាតទៅទៀតណាយ៉ាពួតនេះទីទៅនោះភូមិ5ចេះវាស្គីទៅ5ចេះទៅនោះខ្ញុំអីខ្ញុំដាក់កំដឹងទៅកែវដឹងទេកន្លែងដឹងទៅឲ្យតាខ្ញុំដឹងដាក់លឿនចិត្តពួកកងគេតាខ្ញុំមិនគិតអត់មានវាស្រីគេតបដើមដល់គិតប្រែគិតអោយវានឹងគិតយឹមហើយខ្ញុំមកក៏យឹមដែរខ្ញុំមិនដែលវាស្រីវាសាច់អីទេតបខ្ញុំរហូតមកដល់ជិលីមកវិញតាខ្ញុំគិតវាស៊ីធ្វើទៅដល់ចិត្តជីវិតនឹងរហូតដល់គិតងាប់ហើយខ្ញុំមកទៅតោអត់ឃ្លានផងដែរហើយកូនចៅគឺដៃគឺខ្ញែកអស់ខ្លះទៅនោះខ្លះទៅនោះអស់ហើយនៅជាប់ឲ្យចៅក្ទីពុកវាហ្នឹងធ្វើតាហ៊ានធ្វើតាហ៊ាននៅកូនតម្រៃមិនដឹងមេកោយវាឯណាក៏វាតើអេតស្រាប់ទៅវាដល់ប្រពន្ធងាប់អស់ទៅខ្ញុំចិនកូនវាហ្នឹងទាំងអស់ហ្នឹងកូន7ដល់កូនស្បែកនឹងគេធំធំទៅបែកមានស្ដីខ្លួនអត់ទៅដល់សល់ទៅមួយនឹងជាប់ខ្ញុំរហូតកូនទាំងអស់បួនស្រី2ប្រុស2ដីស្រែមានតិចតួចមិនទៅខ្ញុំអត់លក់ខ្លះនៅសល់គេជាណាបីលុយទៅធ្វើអីគេចាចេះលុយលុយអត់អីហូបទាំងអត់ខ្មៅតាទៅមានអ្នកដើរទៅកូនចៅគេចាំជីវិតខ្លួនទៅតែវាអត់ទៅវាពួតមកណារយៈពេលជាង10ឆ្នាំកន្លងមកហើយដែលលោកយាយត្រូវរស់នៅក្នុងវ័យជរានេះម្យ៉ាងវិញទៀតតាំងពីឈានចូលដល់វ័យ81ឆ្នាំលោកយាយមិនអាចធ្វើស្រែឬប្រកបមុខរបរអ្វីផ្សេងបាននោះទេដោយសារវ័យកាន់តែចាស់ជរាសប្តាហ៍នេះលោកជ័យរស់នៅជាមួយចៅកំប្រីអាយុ13ឆ្នាំក្នុងខ្ទមដ៏កំសត់ឆ្ងាយពីផ្ទះអ្នកជិតខាងពេលខ្លះដែលឃើញជីវភាពក្រលំបាករបស់លោកជ័យបានអ្នកជិតខាងជួយទំនុកបំរុងម្ហូបអាហារបន្តិចបន្តួចដើម្បីទប់ទល់ក្នុងជីវភាពគ្រួសារដោយមើលឃើញពីជីវិតរស់នៅរបស់លោកជ័យយ៉ាងដូចនេះហើយកម្មវិធីផ្ទះទេវតានៃមូនីធីបយ័នក៏បានសម្រេចសាងសង់ផ្ទះមួយខ្នងជូនដល់លោកជ័យដែលផ្ទះថ្មីនេះគឺជាអំណោយដ៏ថ្លៃថ្លារបស់ឯកឧត្តមអៀងសុនលីនិងលោកជំទាវព្រមទាំងបុត្រខ្ញុំតង់ទីកើតដូនតាមកខ្ញុំមិនដែលបានស្គះទេឲ្យខ្ញុំសូមអរគុណចម្ដាច់បានតែក្តីសុខក្តីចរើនយុវីអញ្ចឹងទីមកជាកូនចៅទីទាំងប្រទេសកម្ពុជាទាំងមូលខ្ញុំអរដល់តែខ្ញុំសូមគោរពបុកបាយ័នដែលជួយធ្វើទីឲ្យខ្ញុំ
กิดเอาเขียมจังปีงกอจังปีเลยจังปีพุยจังปีสะปวดขอเอาเขียมดักกุลเกิดมันพลิกเกเตวดาจุยแทเตรียมแทจาเกิดโลกเตียววดานตะกระไดสักไดยาราได้เกิดไอดานอายุยืนยืนแทเตรียมปฏิเกียรต่อตะเกียรจุดจุดโกนเจ้าพระองค์ต้องอ๋อមានមតិសំណេះសំណាលជាមួយលោកយាយក្នុងពិធីប្រគល់ផ្ទះកាលពីពេលថ្មីៗកន្លងទៅនេះលោកជំទាវហ៊ុនម៉ាលីរួមទាំងឯកឧត្តមនិងបណ្ឡោកបានមានប្រសាសន៍លើកឡើងថាបច្ចុប្បន្ននេះមូលនិធិបាយ៉នតែងតែគិតគូរដល់ប្រជាពលរដ្ឋតាមទីជនបទជាពិសេសជួយដល់ជនចាស់ជរាហើយនេះជាការរួមចំណែកយ៉ាងសំខាន់ជាមួយរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោជានាយករដ្ឋមន្ត្រីដែលលោកតែងតែគិតគូរជានិច្ចចំពោះសុខទុក្ខបងប្អូនប្រជាពលរដ្ឋតាមទីជនបទក្នុងការកាត់បន្ថយការលំបាកនិងលើកកម្ពស់ជីវភាពឲ្យកាន់តែប្រសើរទឹកប្រាក់ចំនួន1លាន100,000រៀលនិង500ដុល្លាររួមទាំងសម្ភារៈប្រើប្រាស់គ្រប់ប្រភេទត្រូវបានប្រគល់ជូនលោកយាយដើម្បីបន្តខ្សែជីវិតបន្តទៀតជាមួយនឹងផ្ទះថ្មីនេះដោយដែលទស្សនិកជនបានតាមដានទស្សនាអំបញ្ញមិញពីខ្សែជីវិតពិតរបស់ជនចាស់ជរាគ្មានទីពឹងចំនួន2រូបដែលត្រូវបានកម្មវិធីផ្ទះទេវតានៃមុនធីបាយ៉នសម្រាប់សាងសង់ផ្ទះជូនដល់ពួកគាត់ហើយខ្ញុំបាទក៏សូមបញ្ជាក់ថាសម្រាប់ខេត្តពោធិ៍សាត់គឺផ្ទះជាច្រើនខ្នងត្រូវបានកម្មវិធីផ្ទះទេវតានេះសម្រាប់សាងសង់ជូនដល់ជនចាស់ជរានៅទីនោះផងដែរហើយកម្មវិធីផ្ទះទេវតានៅតែបន្តស្វែងរកជនចាស់ជរានៅតាមបណ្ដាខេត្តផ្សេងៗទៀតដើម្បីសាងសង់ជំរករស់នៅដល់សមរម្យជូនដល់ពួកគាត់ជាបន្តបន្តទៀតអគុណទូនិកជនដែលបានតាមដានទស្សនានៅកម្មវិធីផ្ទះទេវតានេះតាំងពីដើមរហូតដល់ចប់ហើយសប្តាហ៍ក្រោយយើងខ្ញុំនឹងលើកយកពីជីវិតពិតរបស់ជនចាស់ជរានៅកន្លែងផ្សេងៗទៀតមកជម្រាបជូនសម្រាប់ពេលនេះខ្ញុំបាទសំសេហារួមទាំងក្រុមការងារសូមអគុណសូមគោរពលា